ទៅញាតិញោមអញ្ជើញមករៀនធម៌ណាហើយស្ដាប់ធម៌ទៅមករួចចេះតែមកណាមើលថ្ងៃណាមកអរួចចាំគិតទៀតណាតាន់មានពេលវេលាទុកគេទុកពេលឲ្យយើងបានដើរឡើយទេណាទៀតទៅគេឃុំឃាំងឲ្យដើរជំងឺអាពាធនឹងមករារាំងមកបិទបាំងមិនឲ្យយើងនឹងចេះតែដើរទៅណាទៅណីកើតទេព្រោះអ្វីៗទាំងអស់វាមិនមែននៅលើយើងថ្ងៃណាគេឲ្យដើរបានគេឲ្យដើរទៅថ្ងៃណាគេមិនឲ្យដើរក៏មិនដឹងទៅប្រកែកគេមិនខ្មិចថ្ងៃខ្លះគេដាក់ពោះឯងមកដៃនេះចុកនៅផ្ទះអញ្ចឹងទៅខ្លះគេដាក់ឯងមកខ្នងយ៉ងខ្នងចុកចង្កេះអញ្ចឹងទៅហ្នឹងរឿងពៀតឬជំងឺជាធិនឹងបៀតបៀនសត្វលោកយើងនឹងមិនឲ្យបានចេះតែសុខនោះទេព្រោះរូបកាយនឹងគឺជាឈ្មោះនៃអពាតរូបកាយនឹងធ្វើឲ្យយើងនឹងវាណែលោកបាអីចឹងតែដោយប្រការផ្សេងផ្សេងតែយ៉ាងណាក៏យើងឆ្លៀតបានឆ្មក់បានពេលពេលចឹងដែរមិនតែអត់តែណាធ្វើបន់រងាយយើងមានផ្លូវមួយដោយការធ្វើបន់នេះវាអត់បន់ទៅទៀតនឹងមិនម៉េចទេទេបានធ្វើទៀនបានអីបានទៅសាសិលនឹងហើយជាទីពឹងសិនបើអត់ដឹងកន្លែងនឹងទៅទៀតទៅនឹងដូចជាអត់អីសោះទៅវិញនឹងអត់បដហើយទៅវិញទៅទេថាមកចុះវាទៅទេទៅវិញទៅទេទៀតនេះសំណាងហើយដែលព្រះអង្គបានប្រាប់ផ្លូវមួយតាមរយៈការធ្វើទៀនតាមរយៈការរក្សាសីលទៅយើងនឹងមានឱកាសមានឱកាសបានមកពេញបុណ្យកុសលចឹងទៅហេតុផងទេទៅសាមានហេតុមកណាកើតឡើងណាហេតុយ៉ាងណាក៏យ៉ាងនោះណាបរិស័យហេតុបច្ច័យនឹងតាក់តែងមកឲ្យយើងនឹងបានឱកាសចេះធ្វើបុណ្យចឹងទៅនេះយប់មិញគេសួរដឹងមកបានយប់យប់មិញសួរគេសួរធរនេះដឹងមកបានយល់សពហ្នឹងយល់សពនេះគេសួរសួរភាសាអង់គ្លេសទៀតដឹងលោកចេះណាចេះឯងទៅចេះតិចតិចផងសួរដល់ព្រូព្រូមកយេស៊ូវថាហេតុអីបានអ្នកបួសវត្តខ្លះហ្នឹងក៏ច្រើនកន្លែងខ្លះក៏មានតិចឯកន្លែងខ្លះគេមានអ្នកចូលចិត្តទៅបួស
ហើយកន្លែងខ្លះមិនក៏អត់មានអ្នកចូលចិត្តទៅបួសអញ្ចឹងសួរអញ្ចឹងដាក់មកសើតអង្គលេតែអញ្ចឹងឆ្លើយទៅវិញអង្គលេទៅហើយតែឆ្លើយទៅដឹងខ្លួនដែរហ្នឹងហើយអ្នកឃើញជុំអញចេះមិនក្នុងយោសោកហ្នឹងតែប្រាប់ថាអ្វីអ្វីទាំងអស់វាកើតឡើងពីហេតុមានហេតុនៃអ្វីនោះគ្មានអ្វីណាដែលវាគ្មានហេតុទេ reason អញ្ចឹងណាណាហេតុអត់មានហេតុក្នុងយល់សពឆ្លោយអញ្ចឹង reason អ្វីអ្វីទាំងអស់ហ្នឹងវាមានហេតុមានផលរបស់វាហេតុអីបានជាញាតញើមកស្ដាប់ធម៌អញ្ចឹងសាមានហេតុអត់ហេតុកុំហៅមកមកកើតទេអបនិស័យអធ្យាស្រ័យមកសន្សំពីតៃតៈជាតិមកទើបធ្វើឲ្យយើងហ្នឹងចេះមកស្ដាប់ធម៌មកអីយ៉ាងទៅហ្នឹងឥឡូវយើងកត់មេរៀនតិចតើកត់ណាដាក់ថាតទ្ធិដែលមានទោសច្រើនតទ្ធិដែលមានទោសច្រើនចុះបន្តដាក់លេខ1អកិរិយតទ្ធិអកិរិយតទ្ធិចេះសេតណាអអកកេរោរេយោយៈអញ្ចឹងណាអកិរិយៈតិតតិថេណាអកិរិយៈតិតថេអានឹងមិឆាតិថេណាញោមប្រែយល់ថាយល់ថាណែយល់ថាការធ្វើមិនជាអំពើណែការធ្វើមិនជាអំពើបើកវងកញ្ចក់ទៅណាការធ្វើមិនជាអំពើបើកវងកញ្ចក់គឺមិនជាអំពើល្អអាក្រក់គឺមិនជាអំពើល្អអាក្រក់ណាគឺមិនជាអំពើល្អអាក្រក់បាត់បងកញ្ចក់វិញតើណាអានឹងមិឆាតិធិមានទោសធ្ងន់យល់ថាធ្វើដូចអត់ធ្វើអញ្ចឹងបានន័យថាធ្វើបន់អត់បន់ទេមិនជាទួបន់ទេធ្វើបាប
មែនបាបទេនឹងនោះជើអញ្ចឹងយល់ថាអត់បន់អត់បាបបដោយធ្វើដូចអត់ធ្វើតែថាវាអត់មានជាអំពើទេមិនមែនជាអំពើទេនឹងនោះថ្មឹងថ្មឹងអញ្ចឹងណាមច្ឆាទេថេដែលគេយល់គ្រូណាគ្រូបោរណកាសបៈណាបោរណកាសបៈហ្នឹងគេយល់អញ្ចឹងបដិសេធការធ្វើល្អធ្វើអាក្រក់គេថាសំបីទៅវិញ្ញាណរបស់យើងហ្នឹងក៏វាអត់អីដែរបងើយបងើយអញ្ចឹងងើយងើយមិនដឹងអ្វីទាំងអស់អញ្ចឹងទៅបដិសេធរាល់អំពើអានេះថាណាប់សត្វហ្នឹងក៏អត់បាបដែរវាអត់មានស្អីទេណាហើយធ្វើទៀនជួយអ្នកក្រគេនិហានប្រសងហ្នឹងក៏អត់ប្រយោជន៍ដែរយល់តែប៉ុណ្ណឹងយល់ទៅជាមច្ឆាទតិអត់ដឹងថាអ្វីអ្វីទាំងអស់ហ្នឹងវាមានហេតុមានផលអីអត់ទេដឹងថាជាគំនិតមួយគិតថាវាអំពើហ្នឹងវាវាអត់ឈ្មោះថាជាទង្វើអីទេបនក៏មិនមែនបាក៏មិនមែនដែរគ្រាន់តែជាអំពើជាសកម្មភាពអីចឹងទៅតែសម្រាប់គេទៅវាយគេអាហ្នឹងវាយទៅធម្មតាទៅឲ្យទៅជាអំពើបាបអត់ទេសុភ័ក្រគេសោធរអីយ៉ាងណាក៏វាអត់វាជាសកម្មភាពដែរប៉ុន្តែវាអត់មានជាផលជាអីទេឆឹងឆឹងចឹងទៅណាអាហ្នឹងអ្នកយល់ចាំវាស្ថិតនៅក្នុងមច្ឆាទតិយល់ខុសខុសមកតំហឹងហ្មងណាយាទយើងយល់ចឹងដែរអត់ទេណាអញ្ចឹងដាក់ទី2អហេតុកតតិណាអហេតុកតតិអហេតុណាអហេតុណាហេតុកកកអហដាក់ស្រៈអេតដាក់ស្រៈអូកតតិយ៉ាងតែណាចឹងយល់ថាដល់ដកទៀតយល់ថាយល់ថាអវ័យអវ័យគ្រប់យ៉ាងមិនមានហេតុយល់ថាអវ័យអវ័យគ្រប់យ៉ាងមិនមានហេតុយល់អញ្ចឹងទៅណាគិតថាវាអត់ហេតុហ្មងអវ័យអវ័យគ្រប់យ៉ាងមិនមានហេតុកើតឯងឯងណាគេយល់អញ្ចឹងណាចង់ចង់បានន័យថាសុខក៏ដោយទុក្ខក៏ដោយគឺវាកើតឯងហ្មងណាកើតឯងអត់មានហេតុបុណ្យកុសលឬក៏ថាបុព្វហេតុពីមុនមកទេដែលថាជាតិនឹងយ៉ាងម៉េចគឺប៉ុណ្ណឹងដោយសារជាតិនឹងវាអត់មានជាតិក្រជាតិមុនទេតៃតៈជាតិនឹងអត់មានគឺថាចង់សុខចង់ទុក្ខឬក៏ថាមនុស្សនឹងកើតមកបរិសុទ្ធទៅជាព្រះនឹងគឺអត់ហេតុមកឯងចឹងហ្មង
អ្នកណាមកគំនិតអាក្រក់អីកាចខូខើអីហ្នឹងគឺថាមកឯងឯងចឹងមកអត់មានហេតុពីអតីតជាតិមកទេគេថាមានថ្ងៃហ្នឹងបណ្ដោយណាសិលមិញអត់មានចឹងណាហើយដល់ចឹងទៅបាទមានហេតុមានផលអញ្ចឹងគឺចាំបាច់ទៅធ្វើបុណ្យអីពួកគាត់នឹងអត់មានធ្វើល្អអីទេចង់មិនមិនទៅបានព្រះអង្គតេះដៀលតែអ្នកដែលយល់អញ្ចឹងណាអ្នកយល់ថាអវ័យអវ័យទាំងអស់ហ្នឹងវាអត់ហេតុហេតុទេភិកវេយានិកានិជេតន្តាវុត្តានាងវត្ថានាងកេសកម្មលោទេសាំងកដេកថោអខាយតេញាតិញោមសាយោសកទៅក្រងធ្វើសម្ពុតមើលស្អាតអត់សក់ឬក៏កទុយសេះយោទុយសេះក្រងធ្វើសម្ពុតស្រួលស្លៀកឬក៏ស្រួលដណ្ដប់ទេអត់ទេខ្លួនក៏អូកើទេអត់ទេមិនស្អាតមិនល្អមិនគួរដល់ការប្រើប្រាស់អាក្រក់ណែព្រះអង្គត្រាស់ថានេះវិខទាំងឡាយសម្ពុតទាំងឡាយណាដែលគេត្បាញដោយតម្បាញសម្ពុតកំពិលដែលគេត្បាញដោយសក់មនុស្សប្រកបជាអាក្រក់បំផុតជាងសម្ពុតណាណាទាំងអស់នេះវិខទាំងឡាយសម្ពុតកំពិលដែលគេត្បាញដោយសក់មនុស្សដកដោយសក់មនុស្សនោះពេលណាខែតិចវាតិចដែរដល់ឡើងវាក្តៅក្តៅដែរក្តៅដែរយើងសាកស្ទាបសក់ពេលដែរហាក្តៅមើលវាក្តៅអញ្ចឹងមានសម្បល់អាក្រក់មានក្លិនអាក្រក់មានសម្ផស្សអាក្រក់ណាស្គៀតស្គៀតអញ្ចឹងណាយ៉ាងណាមិញនេះវិខទាំងឡាយវាតៈរបស់សមណៈច្រើនអ្នកណាមួយវាតៈនៃគ្រូមគ្គលិប្រកាសអាក្រក់ជាងវាតៈនៃសមណៈនោះក៏យ៉ាងនោះដែរយល់យល់ថាវាអត់ហេតុហើយនោះស្លាប់ទៅវិញសូន្យអញ្ចឹងណានេះវិខទាំងឡាយមគ្គលិជាមុខៈបរោះណាមានសេចក្តីប្រកាន់យ៉ាងនេះថាកម្មមិនមានអំពើដែលត្រូវធ្វើមិនមានសេចក្តីព្យាយាមអត់មានទេមិនបាច់ធ្វើអីទេងាប់ទៅវាសូន្យហើយអញ្ចឹងណាយល់អញ្ចឹងគ្មានជាតិមុខជាតិក្រោយណាទេកើតមកប៉ុណាប៉ុណឹងយល់ក្រអក្រៃអញ្ចឹងណាបើថាសម្ពុតអក្រក់ណាណាវាមិនស្មើនឹងគេសម្ពុតអក្រក់ដែលគេត្បាញពីសក់មនុស្សនឹងវាអក្រក់យ៉ាងណាទិដ្ឋិយល់ខុសនឹងវាខុសហើយប៉ុន្តែយល់ថាស្លាប់ហើយសូន្យនឹងវាអក្រក់ហ្មងវាអក្រក់ណតកៈទិដ្ឋិនឹងអញ្ចឹងព្រះអង្គត្រាស់ថាណតិកៈទិដ្ឋិកាយល់ឃើញរបស់អយិតកេសកម្ពុលហ្នឹងគឺមិនមានយល់ថាមិនមានអញ្ចឹងបដិសេធហេតុផលយល់ឃើញថាបាបបុណ្យការធ្វើអីទាំងអស់ផលរបស់អំពើដែលបានធ្វើហ្នឹងគឺថាអត់មានទេលោកខាងមុខហ្នឹងអត់មានទេទីបំផុតរបស់សត្វទាំងអស់បញ្ចប់ត្រឹមស្លាប់ហ្នឹងឯងគេយល់អញ្ចឹងគេថាចប់ត្រឹមស្លាប់ហ្នឹងមានអីទៀតអានឹងហេតុកតតិជាមួយនឹងណតកតតិ
ណាដល់លេខ3ហ្មងទៅចឹងណតិកតថេណាណថេណោតជើងថដាក់សអេកណោតជើងថដាក់ស្រអេណថេកតថេណាយល់ថាបាបបុណ្យមិនមានយល់ថាបាបបុណ្យមិនមានអានឹងខុសគ្នានៅអកិរិយៈទិដ្ឋិហ្នឹងត្រង់ថាអំពើដែលធ្វើទៅហ្នឹងវាអត់ផលអំពើធ្វើមិនឈ្មោះថាធ្វើទេណាកិរិយាទិដ្ឋិណាធ្វើមិនឈ្មោះថាធ្វើទេដូចថាអ្នកឯងសម្លាប់សត្វអីចឹងទៅមិនបាច់ភ័យទេពួកអ្នកឯងមិនមែនអ្នកធ្វើទេវាគ្រាន់តែជាកិរិយាអីទេអញ្ចឹងណាអញ្ចឹងវាទៅយីថាបាបនឹងវាអត់មានកំភៃអីមិនអ្នកឯងអ្នកធ្វើទេណាណាតែហេតុកតថេអត់មានហេតុនៃថាមកបណ្ណាគឺបណ្ណំមកបណ្ណាគឺបណ្ណំអន័យថាសកទុកអីទាំងអស់ដែលមានមកបណ្ណាគឺបណ្ណឹងឯងថាមានណាឲ្យហើយក៏មិនមានបុណ្យណារៀបចំបាបណារៀបចំទេគឺវាកើតឯងឯងយល់អញ្ចឹងណាហេតុកតថេហើយដល់ណតកតថេនេះយល់ថាបុណ្យនិងបាបអត់មានហ្មងអាយធ្វើបន់ឈ្មោះថាអត់ឈ្មោះថាធ្វើបន់ទេទេបាបក៏មិនឈ្មោះថាបាបអីដែរយល់អញ្ចឹងហើយគេជឿមិនតិចទេជឿណានៃរហូតដល់ខ្លាយជាមេសាសនាសម្បើមមេសាសនាហើយវាជឿត្រង់ថាគ្រូថាម៉េចគឺចឹងហ៎គឺខ្វះការពិចារណានឹងឯងណាចឹងរឿងនេះវាជាទោសរបស់វត្តដាក់ណាទោសវត្តទោសរបស់វត្តដាក់យើងសំដាងឲ្យតែមិនយល់ខុសដូចគេអញ្ចឹងណាណាសាថាសែបគប់មិត្តល្អមិនដឹងពីជាតិណាមួយទៅបានយើងនឹងមកចេះជ្រះថ្លានឹងពពុតណាយងចេះរនឹកអីមកជ្រះថ្លានឹងពពុតគេសាថាយើងប្រហែលជាធ្លាប់ជួបពុទ្ធឬពុទ្ធសាសនាវិជាតិមុនហើយបានជាជាតិនេះនឹងចេះនឹកមកជ្រះថ្លានឹងធម៌ពុទ្ធទៀតណាសូមអនុមោទនាហាងមកក្នុងវិជាតិដកឈ្មោះណាជាវណៈហង្សៈជាដកជាវណៈជោវណោជាវណៈហង្សៈហោដល់ស្អំសក៏បានសនឹងងោជាងសក៏បានណាជាវណៈហង្សៈជាដកតំកាននោះព្រះអង្គទ្រង់គង់នៅវត្តចេតពុនមានសេចក្តីពុស្សដាថា
ាប់តាំងពីថ្ងៃដែលមានវិភាព្រះអង្គត្រាស់ប្រសូតតលហធម្មធម្មៈធនុកហសូត្រណាតលហធម្មៈធនុកហសូត្រព្រះអង្គត្រាស់ថាមនីភិក្ខុទាំងឡាយប្រៀបដូចនាយខ្មាន់ធ្នូមានធម៌រឹងមាំ4អ្នកវឹកហាត់ល្អហើយជំនាញហើយសាក់ល្បងហើយឈរទឹះទាំង4ដោយលំដាប់មានបរិសម្នាក់ពោលថាយើងនឹងចាប់ក្របព្រួញរបស់នាយខ្មាន់ធ្នូអ្នកមានធម៌រឹងមាំទាំង4អ្នកនេះដែលវឹកហាត់ល្អហើយជំនាញហើយសាក់ល្បងហើយបាញ់ទៅកាន់ទឹះទាំង4មិនឲ្យធ្លាក់ដីឡើយហើយនាំយកមកបានអានេះថាបរោះ4អ្នកបែរមុខទៅកាន់ទឹះទាំង4ណាហើយបាញ់ព្រួញទៅទឹះទាំង4ទៅកើតទៅត្បូងទៅលិចទៅជើងបាញ់ដំណាលគ្នាហើយមានបរោះម្នាក់រត់ទៅចាប់ព្រួញទាំង4នោះមិនឲ្យធ្លាក់លឿនអត់យកជារត់លឿនឯលឿនចេះមិនថាលឿនជាងព្រួញ4ដងទៅទៀតពួកបាញ់ទៅទឹះទាំង4ហើយចាប់បានព្រួញទាំង4ដោយមិនឲ្យធ្លាក់ដីណាបានព្រះអង្គត្រាស់ថាមនីភិក្ខុពួកលោកសម្គាល់សេចក្តីនោះយ៉ាងណាបរោះអ្នករត់ទៅកាន់រត់ទៅនឹងដោយភាពរហ័សត្រូវប្រកបដោយភាពរហ័សយ៉ាងកំពូលបានភិក្ខុទាំងឡាយក្រាបទូលថាយ៉ាងណឹងហើយព្រះអង្គអ្នកដែលរត់ទៅចាប់ព្រួញទាំង4បានហ្នឹងវាមិនដឹងរហ័សយ៉ាងណាវឹកហាត់ដល់កំពូលប៉ុណ្ណានោះទេបានព្រះអង្គត្រាស់ថាមនីភិក្ខុទាំងឡាយភាពរហ័សរបស់បរោះនឹងជាបែបយ៉ាងណាភាពរហ័សរបស់ព្រះច័ន្ទនិងព្រះអាទិត្យរហ័សបែបណាន័យថាលឿនប៉ុណ្ណឹងក៏ដោយក៏មិនស្មើនឹងភាពរហ័សរបស់ព្រះច័ន្ទនិងព្រះអាទិត្យដែរយើងរត់រត់តន់វិកើតដល់លិចនោះកន្លែងថ្ងៃរះថ្ងៃកន្លែងថ្ងៃលិចនោះលឿនប៉ុណ្ណាលឿននៅភាពរហ័សរបស់ព្រះអាទិត្យនិងព្រះច័ន្ទនឹងលឿនជាងរហ័សរបស់បរោះនោះទៅទៀតនាយភិក្ខុទាំងឡាយភាពរហ័សរបស់បរោះនោះនឹងរហ័សបែបណាភាពរហ័សរបស់ព្រះច័ន្ទព្រះអាទិត្យនឹងរហ័សបែបណាភាពរហ័សរបស់ទេវតាអ្នកហោះទៅខាងមុខព្រះច័ន្ទនិងព្រះអាទិត្យនឹងរហ័សបែបណាបានថាព្រះអាទិត្យព្រះច័ន្ទនឹងលឿនប៉ុណ្ណាបើទេវតាលឿនជាងព្រះអាទិត្យព្រះច័ន្ទនឹងទៅទៀតប៉ុន្តែព្រះអង្គត្រាស់ថាទេវតានឹងរហ័សលឿនប៉ុណ្ណាក៏ដោយអាយុសង្ខាររមែងអស់ទៅរហ័សជាងសភាពបែបនោះទៅទៀតអាយុហ្នឹងលឿនអស់លឿនណាស់មួយថ្ងៃអស់ប្រហែលម៉ោង24ម៉ោងហើយក្នុង1ម៉ោងហ្នឹងប្រមាណនេះទេ
60នាទីហើយក្នុង60នាទីអស់ប្រមាណវិនាទីអស់60វិក្នុង1នាទីអស់60វិនាទីចុះ1វិនាទី7កើតរលត់ប្រមាណដងរាប់តាន់ណាអត់តាន់ទេលឿនណាស់យើងមើលទៅចិត្តដឹងហើយខ្វាច់ដល់ឋានទេវតាបាត់ហើយខ្វាច់ដល់អាមេរិកបាត់ហើយណាស់ទៅតាមតាន់ឡើយខណៈចិត្តដែលកន្លងទៅ1វិនាទីនឹងមិនដឹងប្រមាណលៀនខណៈទេទៅអត់តាន់ទេណាអានឹងសង្ខារធរដែលអស់ទៅ1វិនាទីចុះតម្រាំ1នាទីនៅប្រមាណ1នាទីនោះរាប់ទៅប្រមាណច្រើនណាស់តែអញ្ចឹងដំណើរនេះនិលវិខទាំងឡាយអាយុសង្ខារមែងអស់ទៅរហ័សជាងភាពរហ័សនោះនិលវិខទាំងឡាយព្រោះហេតុនោះអ្នកទាំងឡាយក៏បីកំណត់ដោយយកចិត្តទុកដាក់ក្នុងសេចក្តីនោះយ៉ាងនេះថាពួកយើងត្រូវលះសេចក្តីក្តៅក្រហាយដោយអំណាចនៃសេចក្តីតម្រេកក្នុងកាមទាំងឡាយដែលកើតហើយឲ្យចេញបានថ្មីកំចាត់បងរាគៈមួយទៀតចិត្តរបស់ពួកយើងត្រូវមិនតាំងតោងដោយសេចក្តីក្តៅក្រហាយឡើយដោយអំណាចនៃតម្រេកក្នុងកាមទាំងឡាយទុកឡើយព្រោះពួកយើងត្រូវជាអ្នកមិនប្រមាទអង្គត្រាស់ចឹងថាកុំប្រមាទត្រូវតាំងនៅក្នុងសេចក្តីមិនប្រមាទព្រោះជីវិតនេះតិចណាស់លឿនណាស់រហ័សណាស់យើងអត់ដឹងទេយើងគិតថាអូយថ្ងៃលឿនម៉ែមួយថ្ងៃលឿនម៉ែអត់ទេអាយុសង្ខារនេះវាលឿនជាងហ្នឹងទៅទៀតលឿនណាស់មួយថ្ងៃហ្នឹងមិនអស់តិចណាខណៈចិត្តវិរៈចិត្តជីវន្តចិត្តនិងភាពចាស់ជ្រាវជ្រួញរបស់យើងមិនដឹងលឿនណាស់ក្នុងមួយថ្ងៃហ្នឹងកោសិកាកើតប្រមាណស្លាប់ប្រមាណយើងអត់ដឹងវាច្រើនហ្នឹងច្រើនណាស់ហ្នឹងយ៉ាងបានព្រះអង្គត្រាស់ថាមនីលវិខុទាំងឡាយពួកលោកត្រូវសេចក្ដីរិះគិតយ៉ាងនេះត្រូវគិតអញ្ចឹងក្នុងដំណើរជីវិតហ្នឹងអញ្ចឹងដែលវាអស់ទៅលឿនម្លឹងមកផ្លែតចាស់បាត់ហើយអីព្រឹទ្ធពេលចាស់នៅតដែលហ្នឹងមានអីមានទៅណានៅតែរះលិចធម្មតាអញ្ចឹងទៅហើយយើងទៅហើយទៅឲ្យសស្រឹមអញ្ចឹងទៅដល់ស្អែកឡើងវិខទាំងឡាយលោកសន្តានាគ្នាក្នុងរោងធម្មសភាទៅត្រាស់និយាយគ្នាអ្នកមានអាយុទាំងឡាយហើយព្រះសាស្តាព្រះអង្គតម្រង់ទិសអូរិនទេសិនណាណាតម្រង់ទិសក្នុងពុទ្ធវិស័យរបស់ព្រះអង្គណាព្រះអង្គចង្អុលបង្ហាញយ៉ាងលម្អិតដល់អាយុសង្ខាររបស់សត្វទាំងឡាយល្អិតល្អន់ណាស់ធ្វើឲ្យជារបស់ដែលមានរយៈពេលតែមួយផ្លែតមានកម្លាំងតិចធ្វើឲ្យពួកភិក្ខុដែលជាបុត្រជននឹងនាំគ្នាដល់នៅសេចក្តីតក់ស្ុតយ៉ាងឆាប់រហ័សអោណោកម្លាំងរបស់ព្រះពុទ្ធគួរអស្ចារ្យមែនពិតព្រះអង្គបកាយពយលប្រាប់ទៅថាអាយុសង្ខារនឹងវាអស់ទៅលឿនជាងទេវតាហោះទៅទៀតណាលឿនណាស់បាន
ភិក្ខុទាំងឡាយចែកគ្នាអញ្ចឹងឮដល់ព្រះអង្គឬដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គក៏យាងមកអង្គក៏ត្រាស់សួរនេះភិក្ខុទាំងឡាយឥឡូវនេះពួកលោកអង្គុយសន្ទនាគ្នារឿងអ្វីបានភិក្ខុទាំងនោះក៏ក្រាបទូលព្រះអង្គឲ្យទ្រង់ជ្រាបព្រះអង្គក៏ត្រាស់ថាមនេភិក្ខុទាំងឡាយមិនជាគួរអីអស្ចារ្យនោះឡើយដែលតថាគតសម្រេចនៅសัพพញ្ញត្តញ្ញាណហើយឥឡូវនេះនោះដែលអាចចង្អុលបង្ហាញអំពីអាយុសង្ខារក្នុងពួកសត្វជាសភាវៈតែមួយផ្លែតណាមកណៈនេះណារស់នៅរាល់ថ្ងៃជាគណៈចិត្តទេណាគណៈចិត្តឈប់ដើរងាប់ហើយរាល់ថ្ងៃហ្នឹងយើងរស់នៅមកគណៈលឿនបំផុតតតគ្នាគណៈហ្នឹងវាតតគ្នាណាដោយភ្លើងពូលឯភ្លឺអញ្ចឹងវានៅថ្មឹងឬក៏វាកើតរលត់កើតរលត់លឿនមែនតើណាលឿនដែលយើងមើលមិនដឹងថាវាកើតរលត់រហូតភ្លើងហ្នឹងកើតរត់រហូតហើយវាបើមិនអញ្ចឹងមិនអស់ភ្លើងមិនអញ្ចឹងណាវាអស់ភ្លើងរហូតហើយវាមើលទៅថ្មឹងធម្មតាយ៉ាងណាយើងថត់នៅអង្គុយហូបបាយទួទានសម្រាប់សម្រាប់អីដូចធម្មតាប៉ុន្តែវាអស់ទៅយ៉ាងលឿនចិត្តក្លោដឹងអាចមើលញាតញោមញាតញោមប្រើប្រាស់ភ្លើងភ្លើងក្នុងខ្លួនយើងមកគិតក្លោអស់ប្រមាណមានដឹងហ្នឹងដឹងថ្ងៃហ្នឹងទឹកភ្លើងបាយអាហារហ្នឹងប្រើប្រាស់ហ្នឹងរឿងលឿនអាហារអញ្ចឹងហើយព្រះអង្គត្រាស់ថាព្រះអង្គត្រាស់ជាពុទ្ធអាចសម្ដែងបានហ្នឹងមិនជាអស្ចារ្យអីទេប៉ុន្តែនោះកាលដែលព្រះអង្គនៅជាសត្វហង្សដែលជាអហេតុកៈសត្វធម្មតាសត្វវាជាអហេតុកៈសត្វណាហេតុសត្វហ្នឹងមិនន័យថាសត្វអត់ហេតុអត់ហេតុហ្នឹងមិនន័យថាมันអាចដើម្បីនឹងសម្រេចមគ្គផលអីកើតទេអញ្ចឹងណាសតិឆាណាណាអហេតុកៈសត្វហ្នឹងន័យថាឆ្លាតបណ្ណាក៏ដោយប្រកែបណ្ណាក៏ដោយក៏មិនអាចសម្រាប់អ្នកផលបានដែរហ្នឹងហេតុកសត្វហ្នឹងប៉ុន្តែព្រះអង្គត្រាស់ថាគំបីតែកើតនៅក្នុងកំណើតសត្វអញ្ចឹងក៏ប៉ុន្តែអាចបង្ហាញនៅសង្ខារទាំងឡាយដែលជាសភាវៈមួយរយៈឲ្យបរិស័ទស្ដាប់បានទាំងអស់ធ្វើឲ្យបរិញ្ញរាជាប្របាទបរិញ្ញនសីហ្នឹងតក់ slot ឲ្យតាំងនៅក្នុងធម៌បាននោះបានព្រះអង្គត្រាស់សម្ដែងថាក្នុងអតីតកាលព្រះបាទព្រំមតតសារីសម្បត្តិនៅនគរពរិញ្ញសីពពោធិសត្វកើតនៅក្នុងកំណើតហង្សឈ្មោះជវនៈហង្សជវនៈមានហង្សប្រមាណជា90,000ហង្សជាបរិវារសោតហង្សឥឡូវយើងបាត់ហង្សតណាអស់ញោមទៅដែរឃើញបាត់ឈឹងបណ្ដោយដាច់ពូជអស់ហើយទៅហែមកពៀនក៏អត់ឃើញកេណោអីដឹងនៅណាបាទអស់ណានៅក្នុងព្រៃធំធំណាមានហង្ស90,000ជាបរិវារអាស្រ័យនៅក្នុងភ្នំចតកោតនេះនឹងភ្នំមួយណានេះភ្នំច្រើនពេកអញ្ចឹងភ្នំរាប់ម៉ឺនកំពូលញោម84,000កំពូលបើកឡានមួយថ្ងៃនៅតែឃើញកំពូលភ្នំផត់មួយនៅមួយផត់មួយនៅមួយជីមួយយប់ជីមួយថ្ងៃនៅតែភ្នំនៅផែមពៀន
យើងទៅឃើញកពូលខ្ពស់អញ្ចឹងបើកមកសន្ទុះទៅផុតកពូលហ្នឹងហើយទៅឃើញកពូលមួយទៀតបើកមកសន្ទុះទៀតផុតអាកពូលហ្នឹងទៀតទៅឃើញកពូលមួយទៀតឡើងអត់ដល់ដឹងទៅដល់ណាណោមនឹងខ្ពស់ពស់នឹងអញ្ចឹងទៅនៅក្នុងភ្នំមួយឈ្មោះចិត្តកោតថ្ងៃមួយពពោធិសត្វនឹងព្រមដោយបរិវារនឹងទំពាស៊ីនៅស្រូវសលីកើតឯងនៅក្នុងស្រះមួយកន្លែងនៅក្នុងដែនដីចម្ពូទ្វីបមកដែនដីរបស់មនុស្សហើយក៏បរិភោគហើយហោះហើរទៅកាន់ភ្នំចិត្តកោតវិញទៅមកទៅមកយ៉ាងទៅដោយការហើរទៅដោយលីលាដែលល្អស្រស់ផ្លូវខាងសត្វហង្សនឹងវាហើរពីលើផ្លូវមើលទៅមានខ្សែមានបន្ទាត់មានជួរត្រឹមត្រូវហើរកាត់តាមផ្លូវហើរតាមបណ្ដោយផ្លូវអញ្ចឹងទៅមើលទៅវាស្អាតមានបរិវារហែហោមទៅទៀតដោយបកុលក្រាលកទេលមាសទុកលើអាកាសអញ្ចឹងនឹងក៏ហោមដោយក្រាលព្រំក្រាលកទេលលើមេឃអញ្ចឹងណាស្អាត90000ហង្សមើលទៅស្អាតដែរអូយដល់បានថតមើលដល់ស្អាតមែនទៅហៅឲ្យស្មើនេះអណ្ដែតដូចកទេលដូចព្រំអណ្ដែតលើមេឃអញ្ចឹងណាកាលនោះបបាទពរិនស័យតូតមើលឃើញឃើញពពោធិសត្វនឹងមានបរិវារហែហោមអញ្ចឹងក៏ត្រាស់ឲ្យពួកអាមាត្យថាណែហង្សសំបីសំបីនេះក៏គង់ជារាជជាតិដូចយើងដែរមែនទៅដាច់ហង្សហ្នឹងប្រហែលដូចបែបជាស្ដាច់ដែរហើយហង្សមួយហ្នឹងអញ្ចឹងរាជជាតិក៏កើតសេចក្តីស្រឡាញ់ចូលចិត្តពពោធិសត្វចង់រាប់អានពពោធិសត្វចង់រាប់អានតែគេក៏ស្ដាច់ឯងក៏ស្ដាច់ក៏ប៉ុន្តែគេស្ដាច់ហង្សអញ្ចឹងទៅព្រះអង្គក៏កាន់យកផ្កាឈើក្អូបនិងគ្រឿងប្រទីបក្អូបតូតមើលពពុយសត្វបណ្ដាប្រកបឲ្យគេប្រគំតន្ត្រីបណ្ដាណាកម្មការទៅដូចថាសំដែងអាការៈបូជាអីហ្នឹងទៅឲ្យគេវាយភ្លេងប្រគំភ្លេងណាណៃហ្នឹងទៅដូចថារំភើបថែមទៀតអញ្ចឹងណាផ្អើគេផ្អើឯងចឹងពពុយសត្វឃើញស្ដាច់ធ្វើអញ្ចឹងនឹកឃើញថាអូស្ដាច់នេះប្រហែលជាធ្វើសការៈដល់អាត្មាអញ្ញាបានសួរវងសង់សួរវងហងវិញសួរហងគ្នាឯងវិញវាជាវិជាត្រង់ធ្វើសការៈបែបនេះដល់យើងហ្នឹងហើយប្រហែលជាវិជាចង់ប្រាថ្នាអីពីយើងឲ្យដឹងសួរបានពួកហងឆ្លើយវិញថាបើប៉ិតព្រះសម្មតិទេព្រះជាប្រាថ្នាចង់រាប់អានមិត្តភាពជាមួយនឹងព្រះអង្គន័យថាស្ដេចមនុស្សនឹងចង់សម្ព័ន្ធភាពជាមួយនឹងស្ដេចហង្សស្ដេចមនុស្សនឹងចង់ចុះ MOU មកដឹងចង់រាប់អានគ្នាចឹងទៅពុទ្ធសាសនាបើដូច្នោះមិត្តភាពរបស់យើងគួរតែរាប់អានជាមួយព្រះជាតើមានអីអញ្ចឹងការធ្វើមិត្តភាពដល់ព្រះជាហ្នឹងវាល្អហើយអញ្ចឹងក៏រាប់អានគ្នាទៅ
ព្រះជានឹងហងនឹងក៏ត្រូវគ្នាហ្នឹងថ្ងៃមួយក្នុងពេលដែលព្រះជាទៅកាន់ឧសៀនព្រះពោធិសត្វហៅទៅកាន់អណោតតស្រះស្រះនឹងធំនៅក្នុងព្រៃហែមពៀនដឹងតាណាទេឃើញទៅស្រះមិនចេះតិចងងោច្រើនណាស់ពេលខ្លះគាត់តែជិះជុំវិញស្រះនឹងមក2ម៉ោងមកចង់ផុតស្រះគេនោះហៅទឹកឡងខៀវមើលពីលើទៅណាទឹកឡងខៀវមិនដឹងចាំងម៉េចឯងមើលពីលើទៅខៀវស្អាតហើយទឹកល្អអត់មានស្មោកគ្រោកអីទេហ្នឹងហើយស្រះខ្លះនឹងធំល្វឹងល្វើយធំធំជាងតលេសាទៅទៀតធំហើយមានសត្វធំធំហើធំជាងមនុស្សទៀតហ៎សត្វនោះធំធំណាស់ហ្នឹងតាមដែលឃើញដែរលើលោកថាថាតាមគេទៅលោកថាលោកធ្លាប់ទៅនឹងទៅឃើញសត្វធំធំដល់ឃើញធំធំពេកពួនដែរពួនសត្វស្លាប់ធំធំហើដឹងជាសត្វហង្សឬក៏កេណោមិនដឹងយើងដឹងហ្នឹងអញ្ចឹងព្រះអង្គក៏ទៅកាន់ស្រះអណោតតស្រះធ្វើស្លាប់មកខាងដងទឹកហើយនាំមកខាងទៀតទៅនាំអាលំអិតក្លឹមច័ន្ទយកមកថ្វាយព្រះរាជានាំអាទឹកត្រជាក់ល្អទឹកហ្នឹងគេថាអ្នកឈឺអីអាពាតអីផឹកតែទឹកហ្នឹងក៏ជាដែរគេទៅម្ដងឯងយល់ហ៎បានជាបានអីណាអានេះនេះតនាង7ព្រះសរិបតអីព្រះនរុតអីហ្នឹងបានទឹកអណោតតស្រានហ្នឹងឯងជាបាទឹកដងទឹកនោះនាគនោះខំប្រឹងការពារមាននាគការពារណាហ្នឹងហ្នឹងឯងបានទឹកអណោតតស្រាហ្នឹងទៅដងយកមកឲ្យព្រះរាជាមកខាងហ្នឹងលំអិតក្លឹមច័ន្ទព្រះរាជាក៏ស្រង់ទឹកហ្នឹងទៅហើយស្រង់ហើយទៅក៏រួយលំអិតក្លឹមច័ន្ទហ្នឹងថ្វាយហើយមហាជននឹងកំពុងតែមើលនឹងទៅក៏សប្បាយចិត្តណាហើយទៅក៏នាំគ្នាទៅភ្នំកិច្ចកោតទៅភ្នំចិត្តកោតវិញតែកិច្ចកោតទេចិត្តកោតណាកិច្ចកោតធ្លាប់តែលឺដល់បានឃើញទៅអូកិច្ចកោតចឹងឯណាហ្នឹងឯងក្នុងរឿងនិទានព្រះអង្គដែរដល់បានទៅឃើញបានទៅជួបទៅក៏កើតចិត្តជ្រះថ្លាហ្នឹងតាំងពីពេលនោះមកព្រះរាជាក៏ប្រាថ្នាឃើញពុទ្ធបរិស័ទក៏ប្រថាប់មើលផ្លូវដែលហងមកណាចង់ឃើញនេះទៅអង្គុយមើលទៅហៅទៅហៅមកស្អាតណាហើយបានព្រះរាជាថាសម្លាញ់របស់យើងព្រះរាជាលោកចង់ឃើញហងទៀតសារចង់ឃើញអត់មានធ្វើអីវល់ចង់ទៅជួបទៅហងចឹងប្រាថ្នាចង់ឃើញហងធ្វើម៉េចបានសម្លាញ់របស់យើងមកណាក្នុងថ្ងៃនេះព្រះជាចូលទៅក្នុងឧសៀនរងចាំដំណើររបស់ហងមកលេងចេញពីថ្ងៃនោះកូនហង2ប្អូនរបស់ពុទ្ធិសាទណាប្អូនរបស់ស្ដេចហងហ្នឹងមាន2នាក់ហ្នឹងគេប្រឹក្សាគ្នាថាយើងចង់ហៅបណ្ណព្រះអាទិត្យម្ដងយ៉ាងណាហងធំធំដែរក៏ប៉ុន្តែប្អូនប្រពោធិសាស្ត្រចង់ហៅបណ្ណព្រះអាទិត្យមកលឿនប៉ុណ្ណា
ដែរអញ្ចឹងទៅក៏ប្រាប់រឿងហ្នឹងដល់ពុទ្ធសាសន៍ពុទ្ធសាសនកុមទៅប៉ុណ្ណឹងអីព្រះអាទិត្យបាននេះយត់អស់កម្លាំងអញ្ចឹងពុទ្ធសាសន៍ហាមអានេះប៉ុន្តែប្អូនហ្នឹងព្រះពុទ្ធសាសន៍ប្រាប់ថាប្អូនឯងមានភាពរហ័សនឹងមិនដល់ព្រះអាទិត្យទេអ្នកទាំងពីរមិនអាចនឹងទៅប្រណាំងវិជ័យមួយព្រះអាទិត្យបានទេអាចនឹងត្រូវវិនាសក្នុងចន្លោះផ្លូវពំខានឡើយប៉ុន្តែហង្សទាំងពីរហ្នឹងសុំពីរបីដងពពើសัตว์ហ្នឹងក៏ហាម5 2 3ដងដែរពេលមួយជាចេះរឹងរូសមានអ្នកអើមិនបាច់ប្រាប់ទេចង់ដឹងមើលកម្លាំងយើងខ្លាំងប៉ុណាអត់ប្រាប់បងហើទៅយើងនឹងហើប្រណាំងនឹងព្រះអាទិត្យការដែលព្រះអាទិត្យមិនទាន់រះឡើងយើងទៅត្រៀមមកហើយនៅត្រៀមឯណាទេថាមិនដឹងដែររកកន្លែងរះមិនឃើញទេថារកមិនឃើញទៅត្រៀមនាំគ្នាហើទៅទុំលើកំពូលភ្នំភ្នំយុគន្ធោខ្ញុំដឹងនៅណាភ្នំយុគន្ធោហ្នឹងយុគន្ធោហ្នឹងគឺនៅពាក់កណ្ដាលនៃភ្នំព្រះសម្មាយុគន្ធោមានកម្ពស់200 84,000 យោជន៍អញ្ចឹងយុគន្ធោនៅពាក់កណ្ដាលហ្នឹង42,000យោជន៍ទៅនៅលើភ្នំនៅភ្នំណាទេមកមិនដឹងដែរអាហ្នឹងឯងថាតាមដឹងទៅណាហ្នឹងឯងអញ្ចឹងទៅនៅលើភ្នំហ្នឹងព្រះពុទ្ធសាសន៍អត់ឃើញប្អូនទាំងពីរសួរហង្សដតីទៅថាទៅណាបាត់ហើយបានគេប្រាប់ទៅថាហង្សទាំងពីរហ្នឹងចង់ទៅប្រណាំងហៅប្រណាំងព្រះអាទិត្យអានស្ដាប់គិតទៅថាមិនបានឯងហង្សទាំងពីរនេះមិនអាចប្រណាំងនឹងព្រះអាទិត្យបានទេនឹងនាំនឹងអាចនាំគ្នាវិនាសក្នុងចន្លោះផ្លូវប្រកបពុំខានទេអញ្ចឹងយើងត្រូវតែទៅជួយជីវិតប្អូនទាំងពីរចឹងទៅសំបីពុរិស័ទក៏ហើទៅទុំនៅលើកំពូលភ្នំយុគន្ធរដូចគ្នាដែរទៅស្ងំដែរក្រាន់តែព្រះអាទិត្យរះឡើងហើយហង្សទាំងពីរនោះក៏ហើបោះពួយមកទំហឹងទៅវឺតទៅដល់ក្បាលព្រះអាទិត្យយ៉ាលឿនរបស់គេពួយទៅហ្មងវឺតទៅឡើងទៅកាន់ឋានព្រះអាទិត្យណាដល់ទៅឆេះក្តៅមិនដឹងចំណែកពុរិស័ទក៏ហើទៅជាមួយដែរតាមពីក្រោយដែរតាមទៅអញ្ចឹងប្អូនតូចតូចហ្នឹងក៏ប្រណាំងទៅប្អូនតូចជាងគេណាប្អូនពៅណាហើបានតែមកព្រឹកចុកស្រាចុកស្លាបណ្ដោយទៅលេងរួចបណ្ដោយចុកណាចុកចឹងនឹកឃើញដូចថាចុកស្លាប់មែនតើនឹងសង្កថាបាក់ស្លាប់រួយដៃយើងហៅរួយដៃណាអញ្ចឹងទៅបងតូចហ្នឹងក៏ឲ្យសញ្ញាទៅពុទ្ធិសាស្ត្រថាបងអើយខ្ញុំហៅលេងទៅរួយហើយទៅលេងរួយហើយងាកមើលកើយរហូតទៅលេងរួយហើយអញ្ចឹងទៅពុទ្ធិសាស្ត្រហ្នឹងក៏លួងលោមបងកុំខ្លាចអីបងនឹងជួយជីវិតបងអញ្ចឹងទៅក៏កងអមស្លាប់ណែអមស្លាប់ប្អូននឹងឲ្យស្រាលទៅហើយក៏ឲ្យប្អូនទុំពីលើខ្នងអញ្ចឹងទៅហើទៅកាន់ទុំចិត្តកោតវិញទៅដាក់ទៅក
ក្នុងវងពួកហងវិញទៅហើយព្រះអង្គក៏ហៅទៅម្ដងទៀតទៅទាន់ប្អូនទី2ទៀតទៅបឺតទៅម្ដងទៀតលឿននោះលឿនទៅម្ដងទៀតទៅនោះប្អូនទី2នោះចាប់ផ្ដើមចុកដៃដែរបានកដាលបានពាក់កដាលត្រឹមថ្ងៃត្រង់ទៅស្រាប់តែទុនមែនតែនក៏បាននាំប្អូននឹងមកមួយទៀតប្អូនឲ្យមកកណ្ដាពួកហងនឹងនាំប្អូនមកវិញទាំងអស់ឌួងលោមហ្នឹងមកដល់ភ្នំវិញចាប់តែព្រះអង្គឯណេះមកដល់វិញអស់ហើយនាំប្អូនមកវិញអស់ហើយនៅឃើញនឹងណាច់តាហើដែរថ្ងៃហ្នឹងចង់សាកល្បងមួយព្រះអាទិត្យមើលវាលឿនប៉ុណ្ណាកម្លាំងរបស់ព្រះអង្គហ្នឹងខ្លាំងហ៎អញ្ចឹងក៏ហើទៅម្ដងទៀតព្រះអាទិត្យហ្នឹងដល់ថ្ងៃត្រង់មកដល់ឯងទៅចាប់ផ្ដើមទៅទៅបឺតទៅម្ដងទៀតទៅចាប់ពីភ្នំយុគន្ធោបោះពុយបឺតទៅមិនដឹងលឿនប៉ុណ្ណាទេខ្ញុំលឿនជាងវត្តរបស់ពួកណាសាទេនោះណាលឿនជាងវិសិលពួកណាសាលឿនបឺតទៅដល់ដឹងជាកម្លាំងប៉ុណ្ណាទៅទៅទាន់ព្រះអាទិត្យទៀតអីចម្លែកខ្ញុំរឿងហ្នឹងវាដាប់មើលទៅដូចប្រឆាំងមួយវិជាសាណាខាងឥឡូវយើងថាតាមរឿងហ្នឹងទៅណាទៅវឹងទៅទៅតន់ព្រះអាទិត្យទៅហៅពីមុខព្រះអាទិត្យទៀតអីព្រះអាទិត្យប៉ុន្មានទៅណាទៅហៅព្រះអាទិត្យផងនៅពីក្រោយផងនៅពីមុខផងទៅមកទៅមកអញ្ចឹងនៅឃើញហ្នឹងមានលឿនអីផងចាញ់អញផងអញ្ចឹងណាហៅទៅមកទៅមកទៅចង់ទៅតឹមក៏បានទៅពីមុខក៏បាននៅពីក្រោយក៏បានហើទៅហើទៅគិតក្នុងចិត្តថាដូចជាអត់ប្រយោជន៍មិនទេហើទៅយើងប្រណាំងជាមួយនឹងព្រះអាទិត្យដូចគ្មានប្រយោជន៍អីចាត់ចិត្តឈប់លែងត្រូវការយើងនឹងធ្វើការងារនឹងបានប្រយោជន៍អីអញ្ចឹងទៅកាន់នគរពារាណសីវិញអញ្ចឹងក៏គិតថាទៅសំដែងធម៌អត្ថាប្រកបដោយអត្ថនិងប្រយោជន៍ដល់ប្រជាជាតិដែលជាសំណាញ់របស់យើងវិញចុះអញ្ចឹងក៏ត្រឡប់មកវិញត្រឡប់មកវិញព្រះអាទិត្យហ្នឹងក៏គោចរតាមកន្លងទៅដល់ពាក់កណ្ដាលមេឃដល់ថ្ងៃត្រង់ហើយព្រះអង្គក៏បថយល្បឿនក្រាក់វិញនឹងចាប់ប្រាងវណ្ណាយំលឿនម្លឹងម្លឹងជន់ប្រាងត្រឡប់មកវិញហើយទៅសៀតាមផ្ទៃចក្រវាលទៀតផ្ទៃចក្រវាលនឹងធំយំដឹងប្របិនមកណាយើងដាប់មើលទៅជាអភិនិហាដ៏អស្ចារ្យអញ្ចឹងព្រះអង្គសសៀសៀតាមផ្ទៃចក្រវាលហើយក៏ចុះមកណាចុះមកហើយសសៀមកដល់ចម្ពូទ្វីបផុតទីចម្ពូទ្វីបហើយក៏ចូលទៅកាន់ក្រុងពារាណសីណាហើយនឹងហើយពារាណសីនឹងមាននគរធំជានគរធំប្រមាណជា12យោជន៍ណាព្រះអង្គហោះបត្យសិនញាប់ពេកទៅដូចស្អីបាំងមេឃចឹងយងដូចយើងយកធូបវល់ណាដូចយកធូបវល់ពេលយប់ទៅមើលទៅធូបជាប់គ្នាអត់យ៉ាងណាព្រះអង្គហោះញាប់លឿនពេកទៅដូចជាប់គ្នាចឹងដូចរង្វង់អីនៅពីលើក្រុងចឹងយងលឿនប៉ុណ្ណា
បាក់ញ៉ៃនេះណែយ៉ាព្រះអង្គហ្នឹងគឺថាមានភាពរហ័សអត់មានណាលឿនប្រហែលព្រះអង្គទេប្រហោងអាកាសហ្នឹងមើលទៅដូចស្អីពាត់មកវងលើមេឃធំមកលឹបដូចអន្តនុអញ្ចឹងជាប់ដូចអន្តនុអន្តនុកណាត់ទេមើលទៅជាប់គ្នាទាំងអស់កងនៅលើនឹងឯងអញ្ចឹងព្រះអង្គក៏បថយល្បឿនមកចុះមកទៅទៅជួបព្រះជាជួបព្រះជាទៅហើយក្រោយមកយ៉ាងម៉េចទៀតយ៉ាងស្អែកចឹងណាស្អែកតែយើងដាក់តទៀតព្រះអង្គដែរធរនេះគ្រាន់តែជាអភិនិហារបស់ព្រះអង្គទេតែដល់ថ្ងៃស្អែកបានព្រះអង្គចាប់ផ្ដើមសំដែងពីធរហ្នឹងយ៉ាងម៉េចណាចឹងសូមអនុមោទនាអិតេវញាតេនាងហោតសុខេតាហោតញាតតយោតខាបាតាចណិតទុក្ខាភយាបតាចណិភយាសោកាបតាចណិសោកាហោនតសាពេបេបាណេណោសុមនមោទនី